សុបិនរបស់លោកអ្នកត្រូវបានចប់ប្រាក់សុទ្ធ200រៀលរថយន្ត Mazda ថ្មីស្រឡាងមួយគ្រឿងត្រៀមរួចជាស្រេចលោកអ្នកនឹងក្លាយជាម្ចាស់របស់វាក្នុងពេលមួយប្រេចភ្នែកបើសិនជាអ្នកអាចមានសមត្ថភាពបញ្ឈប់ការទម្លាក់ត្រឹមសំណួរទី7បាទកម្មវិធីប្រកួតសមត្ថភាពចំណេះដឹងលំដាប់ថ្នាក់ពិភពលោកដែលល្បីក៏ក្រៅឥឡូវនេះបានវិលមកសាជាថ្មី200មីលាន Money Drop រដូវកាលទី2តើថ្ងៃសៅរ៍នេះតារាចម្រៀងតារាកំប្លែងតារាសម្ដែងនិងបេក្ខជនទូទាំងប្រទេសកម្ពុជារួមណានឹងក្លាយជាសេដ្ឋីដែលមានសមត្ថភាពអាចបញ្ឈប់ការទម្លាក់លុយនិងរថយន្ត Mazda BT50 មីស្រឡាំងមួយគ្រឿងបានដូច្នេះសូមអ្នកទាំងពីរមើលទៅកាន់ទូចម្លើយក្រុមរងចាំទេសនាដែលមានផ្សាយជូននៅថ្ងៃសៅរ៍នេះចាប់ពីម៉ោង6ល្ងាចដល់ម៉ោង8យប់លើកញ្ចក់ទូរទស្សន៍ហងមាស HD TV លោកអ្នកក៏អាចខ្លាចជាបេក្ខជនចូលរួមប្រកួតបានគ្រាន់តែទូរស័ព្ទមកលេខ024640095 200មីលានបានមីត្រប់រដូវកាលទី2ឧបត្ថម្ភធំដោយ Super A គុណភាពផ្ដាច់គេមកពីសហរដ្ឋអាមេរិកនាំចូលនឹងចាយចាយផ្ដាច់មុខដោយក្រុមហ៊ុនកាំងហួរ Training ទឹកផ្លែឈើសាជីកូធ្វើអារម្មណ៍ត្រោះថ្លាមានច្រើនរសជាតិសម្រាប់លោកអ្នកទឹកផ្លែឈើសាជីកូឈ្ងុយឆ្ងាញ់ជាងគេលីហួរវេលុយផ្ដល់សេវាកម្មផ្ទេរប្រាក់និងទូទាត់ប្រាក់ដែលដំណើរការដោយបច្ចេកវិទ្យាស្តង់ដារអន្តរជាតិប្រកបដោយទំនុកចិត្តនិងសុវត្ថិភាពសាច់ប្រាក់ពេលដងទូទាំងប្រទេសចុះឈ្មោះជាភ្នាក់ងារវេលុយ087 601111មាសដារថយន្តពេញនិយមនឹងតែងតែឈានមុខគេជានិច្ច Smart ជីវិតរស់រវើកនៅ Penthouse Residence អាគារស្នាក់នៅលំដាប់ផ្កាយ5កំពូល36ជាន់ទល់មុខផ្សារទំនើប Eon Mall សហការឧបត្ថម្ភដោយគូជុលបង្កើនធម្មពលនិងភាពវៃឆ្លាតជាមួយវីតាមីន B6 B12 និងតូរីនភាពថ្លៃថ្នូរពាន់សម័យសុភមង្គលមាននៅក្នុងបុរី Highland City Alpha 2 Icon Smartជីវិតឆ្លាតវៃជាមួយភាពទាន់សម័យ Legal Jaffa Excellent Smart Life